សួស្តីចាស្វាគមន៍សាយថ្មីមកកាន់ឆាណែលស៊ីមផលស៊ីមផលថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបនៃការកាត់អាវដែលយើងមានអាវដៃតូចអញ្ចឹងមកហើយមានចុងជាយនឹងឆេងឆេងមានកប្រោងអីតូចមួយអញ្ចឹងប៉ុន្តែយើងចង់កែឆ្នៃឲ្យកប្រោងនឹងទៅនៅខាងលើវិញខ្លាយទៅជាអាវមួយដែលបែបលក្ខណៈសំយេស្មា ដោយឲ្យតែពេញនិយមកំពុងទៅពេញនិយមមែនទែនទៅពេលបច្ចុប្បន្ននេះចាអញ្ចឹងចង់ដឹងថាយ៉ាងណានេះខ្ញុំក្រឹមតែយកកន្ត្រៃមួយមកហើយកាត់ជាខាងក្រោមនេះចេញហើយបន្តមកនឹងដេរភ្ជាប់ទៅផ្នែកខាងលើអញ្ចឹងរីឌីទស្សនាទាំងអស់គ្នា ផ្នែកកំប្រោងក្នុងខាងក្រោមហ្នឹងបានកាត់ផ្ដាច់ចេញពីអាវតូចហ្នឹងហើយហើយអញ្ចឹងយើងយកមកភ្ជាប់ជាមួយនឹងផ្នែកខាងលើវិញដេរភ្ជាប់បន្តិចចាអញ្ចឹងយើងមើលទៅថ្នេរដាក់តាមថ្នេរជាយថ្នេរបែបនេះយើងដាក់តាមជាយថ្នេរអញ្ចឹងហើយយើងដេរភ្ជាប់គ្នាចាឥឡូវមុននឹងយើងដេរយើងច្រកវាជាយរបស់អាវហ្នឹងចូលទៅក្នុងខ្លួនអាវ ក្នុងដៃអាវអញ្ចឹងយើងច្រកចូលហើយយើងមើលជាយវាហើយយើងដេរភ្ជាប់មកយើងដេរភ្ជាប់អាកន្លែងកនេះហើយនឹងខាងក្រោយកន្លែងនេះចាដេរភ្ជាប់អ្នកទាំងអស់គ្នាអាចដេរភ្ជាប់តែបន្តិចបិទតែបន្តិចឬមួយក៏ពេញមួយចំហនេះក៏បានដែរអានឹងអាស្រ័យលើចំនួនចំនួនចិត្តតែសម្រាប់អ្នកខ្ញុំដេរភ្ជាប់តែបន្តិចបានហើយព្រោះយ៉ាងណាក៏វាអត់ធ្លាក់តាណាដែរព្រោះវាយឺតអញ្ចឹងអញ្ចឹងវានៅតែជាប់នឹងទៅដែរ អញ្ចឹងយើងចាអញ្ចឹងអ្នកខ្ញុំនឹងដេរកន្លែងដៃហ្នឹងអញ្ចឹងយើងដេរខាងមុខហើយហើយអញ្ចឹងយើងដេរខាងក្រោយម្តងចាអញ្ចឹងក្រោយពីភ្ជាប់ដៃខាងលើ រួចហើយអញ្ចឹងយើងមកដេជាខាងក្រោមអាវដែលយើងបានកាត់ហ្នឹងឲ្យវាជាបន្តិចមកកុំឲ្យវាលុះធ្នេពេលដែលយើងពាក់ចូលទៅចាចាអាវរបស់យើងបានដេហើយហើយទាំងស្មាហើយនឹងជាខាងក្រោមអញ្ចឹងចង់ដឹងថាម៉ូតអាវហ្នឹងពេលពាក់ចូលខ្លួនទៅយ៉ាងម៉េចរងចាំទស្សនាបន្តិចទៀតចាចា អាវរបស់យើងកាត់ហើយនឹងដេរហើយគឺចេញម៉ូតអញ្ចឹងចាសំយេះស្មានអញ្ចឹងហើយបើសិនជាយើងគិតថាអត់ចូលចិត្តសំយេះបែបតិចតិចអញ្ចឹងទេយើងជួយធ្លាក់មកក្រោមអញ្ចឹងអាស្រ័យលើចំណងចំណុចចិត្តរបស់យើងហីហើយអាកន្លែងដៃអោតូចហ្នឹងជួនកាលអ្នកខ្លះគិតចូលចិត្តអ្នកខ្លះមិនចូលចិត្តអញ្ចឹងណាតែអោហ្នឹងយើងទិញមកមានដៃស្រាប់អញ្ចឹងតែបើសិនជាយើងចង់កាត់វាចេញក៏អត់អីដែរវានៅតែជាប់អញ្ចឹងវាអត់ធ្លាក់តា
hơi dương chụp cho mùi đang ao xem xe anh chân của bạn đây. Chà hay. Ông có ra đi phụ ca tôi.